នេះបានចំជាកាហ្វេលាក់ខ្លួនពិតមែនលាក់រហូតដល់ខេត្តមណ្ឌលគិរីហើយទៅដល់ពិតជាភ្ញាក់ផ្អើលមែនទែនពីព្រោះថាការរៀបចំគឺបានស្អាតអ្វីដែលជាចំណុចគួរចាប់អារម្មណ៍មាន3ទី1គឺកន្លែងគាត់រៀបចំបានស្អាតមែនទែនធម្មជាតិនៅជុំវិញមានទឹកហូរមានព្រៃពណ៌បៃតងព័ទ្ធជុំវិញទី2គឺការតុបតែងរចនាមើលទៅវាស្អាតប្លែកភ្នែកតាក់ភ្នែកតែម្ដងហើយបើទោះបីជារឿងនៅឆ្ងាយក៏ពិតមែនរសជាតិកាហ្វេវិញគឺអត់ឲ្យអាប់អោនខេត្តមណ្ឌលគិរីដែលជាខេត្តកាហ្វេទេអ្នកឃើញគឺគ្រៀនកាហ្វេនៅទីនោះតែម្ដងអញ្ចឹងសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកទស្សនាកាហ្វេបូតានីកាបូតានីកាកាហ្វេនៅមិនឆ្ងាយពីក្រុងសែនមនោរម្យនោះទេចូលទៅដល់ភ្លាមឃើញធម្មជាតិនៅទីនេះល្អមែនតែនដែលមានសម្លេងទឹកហូរអមជាមួយនឹងធម្មជាតិពណ៌បៃតងបូករួមជាមួយនឹងការតុបតែងរចនាគឺតាក់ភ្នែកតែម្ដងមានមុំថតរូបច្រើនអ្នកបកកែថតរូបគឺមិនខាតនោះទេចំណុចដែលគួរឲ្យសរសើរខ្លាំងបំផុតគឺសរសើរដល់ម្ចាស់ហាងនៅទីនេះដែលហ៊ានមករោស៊ីដល់មណ្ឌលគិរីមិនមែនរោស៊ីលេងលេងទៀតគឺតុបតែងរចនាបានស្អាតសរសើរស្នាដៃទាំងម្ចាស់ហាងទាំងអ្នកតុបតែងរចនាក្រុមការងារចឹងអ្នកទៅមណ្ឌលគិរីអាចចំណាយពេលខ្ទង់មួយម៉ោងអីទៅអង្គុយញ៉ាំកាហ្វេស្ងប់ចិត្តមែនតែនហើយបើសេវាកម្មហូបអាហារនៅទីនោះក៏រៀងសម្បូរបែបដែរហើយកាហ្វេរសជាតិឆ្ងាញ់ដូចដែលបានលើកឡើងចឹងចឹងកន្លែងនេះអាចក្លាយទៅជាផ្នែកមួយនៅក្នុងការតាក់ទាញភ្ញៀវទេសចរចូលមកដល់ខេត្តមណ្ឌលគិរីដូចគ្នាកាលណាបើទីតាំងទេសចរមួយមានកន្លែងសម្បូរបែបមានអាហារអីស្រួលញ៉ាំតាក់ទាញបែបនេះវាក៏ជាមុខមាត់របស់ខេត្តដូចគ្នាហើយបើសិនជាអ្នករស់ស៊ីនោះគឺជាជនជាតិខ្មែរទៀតគួរតែយើងនាំគ្នាទៅគាំទ្រនិងត្រូវទៅកំសាន្តឲ្យបានច្រើនហើយយើងនៅត្រូវការអ្នករស់ស៊ីអ្នកវិនិយោគច្រើនទៀតនៅក្នុងវិស័យទេសចរដើម្បីធ្វើឲ្យខេត្តរាជធានីរបស់យើងកាន់តែមានភាពតាក់ទាញអញ្ចឹងអ្នកទៅដល់លេងមណ្ឌលគិរីអាចសេវហាងកាហ្វេនេះបានហើយគុំភ្លេចទៅសាកទាំងអស់គ្នាហើយបើរសជាតិបែបណាអាច feedback មកវិញផង